តោះចាប់ផ្ដើមថ្ងៃនេះបានប៉ះពួកថ្នាក់ខាងថ្នាក់ទី6ហើយភាសាររាល់ថ្ងៃមុនហ្នឹងតោះអ3824បូកនឹង2025 2025 2025ឡើយមើលអត្តផលដោយអត់អលុបចាញ់ទី1គឺបានទៅលើកុមារាឥឡូវបូកមួយទៀតតចាប់ផ្ដើមអ9763នឹងសេច្បាស់អញ្ចឹងណាបូក600អ6275អលើកឡើងមកមិញយើងឈ្នះមួយហើយណាងតាត្រូវអលទ្ធផល5បូក3 8 7 6 11ត្រា1 10ត្រា1 16សេ17ខុសអឺកណេះក៏ខុសដែរដោយសារលេខខុសគ្នាខុសដូចគ្នាតើដោយសារមិញខុសដូចគ្នាឥឡូវបន្ថែមមួយទៀតដើម្បីរកអ្នកឈ្នះចុងក្រោយតើអ5735 5735បូកនឹង3265អលេខលេខ6ចានោះអអត់ឥឡូវយើងមើលថានេះលេខ0ត្រូវអត់លេខ0ស្អីចឹងត្រូវអត់ចា0ស្អីកណេះត្រូវទេត្រូវអញ្ចឹងកុមារាឬកុមារីអញ្ចឹងដោយសារមិនហ្នឹងកុមារីហើយមុនតែសរសេរលេខអត់ត្រូវទេលេខវាខុសពីអក្សរលេខគឺ1គឺ1 2គឺ2កណេះសេអត់បានអញ្ចឹងអត់កើតទេអញ្ចឹងអត់យកទេអញ្ចឹងគឺបានទៅកុមារាអញ្ចឹង6និង9នឹងត្រូវ